ចាលោកអ្នកស្ដាប់ជាទីមេត្រីនៅខេត្តប្រសិញ្ញអនុវិញពជាប្រដ្ឋនិងសង្គមសុវលចម្រុនដល់ថ្នាក់ដឹកនាំខេត្តជាប់សមុទ្រមួយនេះឲ្យបន្តខ្លំមើលនិងមានវិធានការទប់ស្កាត់សកម្មភាពរបស់ឈ្មួញហើយនិងមន្ត្រីមានអំណាចដែលរំលោភយកដីតំបន់ឆ្នេរធ្វើជាកម្មសិទ្ធិ ចាំតែតំណាងពួកគេក៏បានទំនុំពោលថាមន្ត្រីហាមឃាត់បរិវត្តដល់រុនដីជាប់សមុទ្រមិនអោយជួសជុលលំនៅឋានដែលធ្លាប់រស់នៅជាយូរឆ្នាំនោះទេបញ្ហានេះថ្នាក់ដឹកនាំខេត្តប្រសិញ្ញនុបញ្ជាក់ថាមិនមានសកម្មភាពចាក់ដីរំលោភយកតំបន់ឆ្នេរថ្មីៗកាត់ឡើងទៀតទេក៏ប៉ុន្តែអាជ្ញាធរបានអនុញ្ញាតអោយបរិវត្តជួសជុលឬធ្វើសំណងរងមាំខ្លះនៅលើទីតាំងដែលធ្លាប់រស់នៅជាយូរឆ្នាំ ចាប់ពីខេត្តប្រសែនុលោកដែលនឹងជួជាឫកាក្រុមប្រជាប្រដ្ឋបានអះអាងថាទោះបីលោកឈិតសខុនអភិបាលខេត្តប្រសែនុបានព្រមមានទប់ស្កាត់មិនឲ្យមានសកម្មភាពចាក់ដីរំលោភតំបន់ឆ្នេរជាថ្មីទៀតក្តីក៏ប៉ុន្តែពលរដ្ឋចោទថានៅតែបន្តឃើញមានសកម្មភាពលួចធ្វើរបងហុំព័ទ្ធដីនៅតាមតំបន់ឆ្នេរខ្លះក្នុងខេត្តនេះបន្តកើតមាននិងគ្មានអាជ្ញាធរទប់ស្កាត់ទេ ប្រជាប្រដ្ឋខេត្តប្រសែនុបានចោទថាអាជ្ញាធរបានហាមឃាត់ពលរដ្ឋតូចតាចដែលគ្មានបុណ្យស័ក្តិចំពោះសកម្មភាពជួសជុលផ្ទះឬសង់ផ្ទះធ្លាប់រស់នៅយូរឆ្នាំប៉ុន្តែចំពោះសំណង់រឹងមាំឬសកម្មភាពសង់របងហុំព័ទ្ធដីនៅតាមតំបន់ឆ្នេររបស់ក្រុមហ៊ុនឬមន្ត្រីមានអំណាចអាជ្ញាធរខេត្តប្រសែនុហាក់មិនសូវរវល់អើពើទេពិសេសអាជ្ញាធរមូលដ្ឋាន ក្រុមប្រជាប្រដ្ឋបន្ថែមថាឈ្មួញឬបកគលមានអំណាចខ្លះនៅតែបន្តមានមហិច្ឆតារំលោភយកដីនៅតាមតំបន់ឆ្នេរដោយបានព្យាយាមសង់សំណង់រឹងមាំនិងចាក់ដីរំលោភចូលតំបន់ឆ្នេរជាបន្តបន្ទាប់ទោះបីថ្នាក់ដឹកនាំខេត្តនេះបានដាក់បទបញ្ជាក្តៅបែបណាក្តីក៏តាមពីបញ្ហានេះប្រជាប្រដ្ឋស្នើដល់លោកឈិតសខុនត្រូវពង្រឹងសកម្មភាពទប់ស្កាត់រាល់សកម្មភាពចាក់ដីរំលោភតំបន់ឆ្នេរឬក៏សង់សំណង់រឹងមាំនៅតាមឆ្នេរសមុ
ដែលត្រូវបានចាត់ទុកថាជាអ្នកដែលបានបង្កើតនិងបន្តធ្វើសកម្មភាពថ្មីៗចាត់ដីទន្ទ្រានរំលោភយកដីនៅតាមតំបន់ឆ្នេរខេត្តទេសចរមួយនេះលោកបន្តថាករណីនេះលោកបានចាត់ឲ្យលោកហេងសំអាងអភិបាលរងខេត្តជាអ្នកត្រួតពិនិត្យរាល់សកម្មភាពចាត់ដីរំលោភយកដីនៅតាមតំបន់ឆ្នេររីក៏ការសងសំណងរឿងមុំនៃខេត្តប្រសែនុដោយការទទួលខុសត្រូវខ្ពស់ កាលពីថ្ងៃទី15ខែធ្នូឆ្នាំ2019អភិបាលរងខេត្តប្រសែនុលោកហេងសំអាងបានដឹកនាំកម្លាំងចម្រុះចុះពិនិត្យសកម្មភាពចាក់ដីមួយកន្លែងមានទីតាំងនៅតំបន់ទំនប់រលកខេត្តប្រសែនុដោយមានម្ចាស់ឈ្មោះលោកលឹមគឹមស្រៀងសកម្មភាពចុះបង្ក្រាបនោះសមត្ថកិច្ចមិនបានខត់ខ្លួនម្ចាស់ផ្ទះឈ្មោះលឹមគឹមស្រៀងទេប៉ុន្តែបានឲ្យធ្វើកិច្ចសន្យាដោយតម្រូវឲ្យកាយដីដែលចាក់នៅតាមតំបន់ទំនប់រលកនោះឲ្យមកសភាពដើមវិញជាងនេ
ពលរដ្ឋនោះមានប្រសាសន៍ថារូបលោកមិនបានចាក់ដីរំលោភតំបន់ឆ្នេរដោយការចោទទេប៉ុន្តែបានចាក់ដីត្រៀមជួសជុលផ្ទះដែលទ្រុឌទ្រោមនិងសម្អាតបរិស្ថានដោយជុំវិញទីតាំងធ្លាប់រស់នៅជាច្រើនឆ្នាំមកហើយ លោកបន្តថារូបលោកមិនបានទន្ទ្រានចាក់ដីរំលោភយកដីនៅតាមតំបន់ឆ្នេរដោយអាជ្ញាធរថ្នាក់ក្រោមឬក្រុមអ្នកសារព័ត៌មានមួយចំនួនចុះផ្សាយនិងចោទប្រកាន់កន្លងមកឡើយបរិវត្តរស់នៅតំបន់ទំនប់រលកលោកគឹមស្រៀងសំដែងអារម្មណ៍តូចចិត្តកាលបើគ្រួសារលោកមិនអាចជួសជុលផ្ទះនៅលើទីតាំងធ្លាប់រស់នៅជាច្រើនឆ្នាំដោយបរិវត្តដទៃទៀតបានប៉ុន្តែមន្ត្រីមានអំណាចឬឈ្មោះមានទ្រព្យធនអាចធ្វើសកម្មភាពរំលោភយកដីនៅតាមតំបន
ខ្ញុំត្រូវធ្វើផ្ទះថ្មីវិញហើយខ្ញុំត្រូវចាក់ដីឲ្យព្រោះកន្លែងហ្នឹងវាស្រមហើយយើងមានសម្រាមអីគេផ្ទះជិតខាងគេជាបោះចូលមកវាសលុកកន្លែងដីយើងណាយើងត្រូវការចាក់ដីឲ្យវាស្អាតធ្វើទៅបានស្អាតហើយមិនមែនចាក់ដីចូលសមុទ្រទេព្រោះសមុទ្រមិនមែនដល់គាត់ផ្ទះខ្ញុំឯណាខាងក្រៅផ្ទះខ្ញុំនឹងមានផ្លូវអភិវឌ្ឍន៍គុំសកាត់មួយទៀតហើយនៅខាងហ្នឹងមានផ្ទះគេវាជួយជុំគេចាក់ដីឡើងពេញអស់ហើយអ
ត្រង់ចំណុចនេះលោកហេងសំអាណអភិបាលរងខេត្តព្រះសីហនុមានប្រសាសន៍ថាអាជ្ញាធរមិនបានហាមឃាត់ការជួសជុលផ្ទះរបស់ប្រជាពលរដ្ឋនៅលើទីតាំងចាស់នៅតាមតំបន់មួយចំនួនជាប់មាត់សមុទ្រនោះឡើយប៉ុន្តែអាជ្ញាធរមិនអនុញ្ញាតជាដាច់ខាតចំពោះសកម្មភាពចាក់ដីរំលោភនៅតាមតំបន់ឆ្នេរដែលធ្វើសកម្មភាពថ្មីៗ
ដែលតាមតំបន់ឆ្នេរដែលឈ្មោះឬមន្ត្រីមានអំណាចបរិបងថ្មថ្មីថ្មីធ្វើកម្មសិទ្ធិអាជ្ញាធរខេត្តប្រសែនុមានប្រសាសន៍ថាដែលនៅតាមតំបន់ឆ្នេរដែលឈ្មោះឬមន្ត្រីមានអំណាចបរិបងថ្មថ្មីថ្មីធ្វើកម្មសិទ្ធិអាជ្ញាធរខេត្ត មន្ត្រីសិទ្ធិមនុស្សរូបនេះស្នើដល់អភិបាលខេត្តប្រសែនុលោកឈិតសខុនត្រូវពិចារណានិងញែកបញ្ហានេះឲ្យដាច់ស្រឡះពីគ្នាពាក់ព័ន្ធនឹងអ្នកមានអំណាចមួយចំនួនដែលគេមិនព្រមគោរពឬក៏អនុវត្តគឺសមលោកអាវ៉ាខែមេតាសហការជាមួយនឹងតុលាការដែលជាស្ថាប័នអនុវត្តច្បាប់ដើម្បីចាប់ទាមទារការពារឆ្នេរយើងឲ្យបានបាទ ចាប់ពីឆ្នាំ2015តទៅគណៈបកនេះនឹងលើកយកបញ្ហារំលោភដីតំបន់ឆ្នេរសមុទ្រខេត្តប្រសែនុទៅពិភាក្សាជាមួយរដ្ឋាភិបាលបកកណ្ដាលអំណាចនិងដាក់ជូនគណៈកម្មការជំនាញក្នុងរដ្ឋសភាដើម្បីពិភាក្សានិងឈានដល់រឹបអូសដីនៅតាមតំបន់ឆ្នេរមួយចំនួនពីឯកជនឬក្រុមហ៊ុនដែលហ៊ុំព័ទ្ធរបងថ្មឲ្យគ្មានសកម្មភាពអភិវឌ្ឍមកដាក់ជាសម្បត្តិរដ្ឋវិញដែលនយោជជាវិទ្យុអាស៊ីសេរីខេត្តប្រសែនុ